ធ្វើជាមនុស្សកុំរស់ទៅតាមពាក្យដែលគេថា អ្នកខ្លះថាឲ្យយើងរីកចម្រើន អ្នកខ្លះថាឲ្យយើងអន្តរាយក៏មានដែរមនុស្សយើងមានចំណុចយ៉ាប់មួយគឺរស់ទៅតាមអារម្មណ៍របស់អ្នកដទៃហើយធ្វើអីគឺតុនតោទៅតាមពាក្យដែលគេថា ធ្វើនោះខ្លាចគេថា ធ្វើនេះខ្លាចគេថា និយាយទៅឲ្យតែធ្វើអីមួយភ័យរឿងខ្លាចគេថានឹងមុនហ្មងអ្នកត្រូវចាំតែនៅក្នុងសង្គមមួយហ្នឹងបើសិនជាយើងយកពាក្យគេថាយកមកដាក់ជាឧបសគ្គទាំងអស់គ្នារើខ្លួនអត់រួចទេ ធ្វើអីក៏គេចាំតែថាយើងដែរនៅពេលដែលយើងក្រគេថាយើងនឹងវាអត់គំនិតនៅពេលដែលយើងមានបានគេថាយើងនឹងវាហៃសូវាដូរចរិតនៅពេលដែលយើងស្ងាត់ស្ងៀមគេថាយើងនឹងសងំចាំតែយកសុខហើយនៅពេលដែលយើងចែកម្លែកចេញសកម្មភាពគេថាយើងនឹងសំដែងនៅពេលដែលយើងចេះរកស៊ីចេះធ្វើទីផ្សារគេថាយើងនឹងចូលនៅពេលដែលយើងអត់ចេះរកស៊ីអត់ចេះធ្វើអីសោះគេថាយើងនឹងគ្មានគំនិត អ្នកខ្លះមកថាឲ្យយើងនឹងមិនមែនមានន័យថាគាត់នឹងក្រាន់បើជាងយើងឬក៏ធ្វើការងារអីមានផ្លែផ្កាជាងយើងទេគាត់តែពេលខ្លះគាត់មិនយល់ដូចយើងហើយគាត់មកនិយាយថាយើងនឹងធ្វើអីក៏ខុសដែរពីពេលនេះទៅកុំស្ដាប់ពាក្យគេនិយាយច្រើនពេកស្ដាប់បេះដូងខ្លួនឯងខ្លះផងហើយពេលដែលចេញធ្វើអីកុំយកពាក្យគេនិយាយនឹងមកដាក់មុខឲ្យសោះត្រូវសួរខ្លួនឯងសិនថារឿងដែលយើងកំពុងធ្វើនឹងមានប្រយោជន៍ដែរអត់ហើយវាសំខាន់ប៉ុណ្ណានៅក្នុងជីវិតរបស់យើងបើសិនជាវាសំខាន់ហើយវាមានប្រយោជន៍សម្រាប់ជីវិតរបស់យើង ទោះបីជានរណានិយាយឲ្យបែកផែនដីទៀតក៏ត្រូវតែទៅធ្វើដែររឿងទី2សួរខ្លួនឯងមើលថាស្រឡាញ់ការងារនឹងប៉ុណ្ណាហើយចូលចិត្តវាប៉ុណ្ណាហើយធ្វើវាកើតអត់បើសិនការងារនឹងជាការងារដែលមានប្រយោជន៍ហើយយើងចូលចិត្តវាទៀតនរណានិយាយអីក៏សេងតែចិត្តគេទៅចុងក្រោយទៅសួរថាការងារដែលខ្លួនឯងកំពុងធ្វើនឹងវាស្របច្បាប់ដែរអត់វាប៉ះពាល់ជាមួយនរណាដែរអត់បើយើងចូលចិត្តវាហើយវាជាការងារដែលមានប្រយោជន៍ហើយហើយវាស្របច្បាប់គ្មានប៉ះពាល់នរណាទេធ្វើវាទៅ ប្រឹងធ្វើវាឲ្យបានផលក្រៃលោថ្ងៃណាមួយអ្នកដែលថាយើងនឹងគាត់អាចមកពឹងពាក់យើងបាននៅថ្ងៃក្រោយវាអត់សំខាន់នៅលើពាក្យដែលគេថាទេវាសំខាន់នៅលើយើងខ្លួនឯងតើប្រកបជាមួយនឹងការងារនឹងកម្រិតណាហើយអាចមានវិធីធ្វើវាឲ្យមានប្រយោជន៍បានកម្រិតណាអ្នកដែលចាំថានៅពេលដែលយើងអត់ប្រយោជន៍មិនបាច់និយាយអីសោះក៏ខុសដែរ។